នៅហើយអត់មានអ្នកចូលទៅដឹងចូលបងគេចាំយើងតើបងណាចាំមកប្រេងនៅនៅហើយអត់មានអ្នកចូលទៅដឹងចូលបងគេចាំយើងតើតែតាមបងទៅវិញអូនីអូនីកុំកាក់បើមកបើមកអត់ពីបងកាក់ពីសាមិនដែលឃើញទេនេះក៏មានមេបាយជាសាយតាមបងទៅវិញអូនីអូនីកុំកាក់បើមកបើមកអត់ពីបងកាក់ពីឈប់ទៅអូនឈប់សិក្សាសច្ចាអូនចិញ្ចឹមអូនស្រីអូនចិញ្ចឹមមកបាក់ដៃកុំអើកាអីចង់ស្រីជាប់ដកតัวសិនឈប់ទៅអូនឈប់សិក្សាអូនសច្ចាអូនចិញ្ចឹមអូនស្រីអូនចិញ្ចឹមមកបាក់ដៃកុំអើកាអីចង់ស្រីជាប់ដកតัวសិនអត់ដែរទេ
យើងប្រកែអត់អត់ប្រកែទេបានតែលេខ2លេខ2សោះម៉ែអ្នកបើលើ2នេះកុំហៅអូនថាកាទឺអាយុអូនទៅតែ17កុំប្រឹងតកែខ្ពស់ខ្ពស់មិនឲ្យគេហៅកាទឺឡើយកាទឺតែមានមុខស្នេហ៍រៀនវៃរឹកមិនឲ្យចាញ់គេស្រឡាញ់អូនទៅមានទេអូនកុំហៅអូនថាកាទឺអាយុអូនទៅតែ17កុំប្រឹងតកែខ្ពស់ខ្ពស់មិនឲ្យគេហៅកាទឺឡើយកាទឺតែមានមុខស្នេហ៍រៀនវៃរឹកមិនឲ្យខ្ញុំសូមលើកដៃពីឡើងប្រណមសូមបង្គំសូមនឹងគុណដល់អង្គគ្រូតូចគ្រូធំទេវតាព្រះអន្តព្រះព្រំព្រះវិស្ណុកាគុណតូខៀវស្រីខ្ញុំសូមលោកព្រះអន្តព្រះព្រំព្រះវិស្ណុកាគុណតូខៀវស្រីខ្ញុំសូមលើកដៃពីឡើងប្រណមសូមបង្គំសូមនឹងគុណដល់អង្គគ្រូតូចគ្រូធំទេវតាព្រះអន្តព្រះព្រំព្រះវិស្ណុកាគុណតូខៀវស្រីអូយពីបាយចិត្តលើរូបខ្ញុំបាទលើកយកពេញវិញគ្រូមុំមកបង្ខំអូនខ្ញុំយកប្រើអាមិនគុំយកឆ្នាំនេះអាយុទើប18ពេញបង្គំមកអើយយកប្រើតែមិនអូយពីបាយចិត្តលើរូបខ្ញុំបាទលើកយកពេញវិញគ្រូមុំមកបង្ខំអូនខ្ញុំយកប្រើអាមិនគុំយកឆ្នាំនេះអាយុទើប18ពេញបង្គំមកអើយយកប្រើតែមិនបងស្រឡាញ់ប៉ុណ្ណាក៏អូនមិនតែជាសង្សារគេគ្មានអស់ចំណាយទៀតទេសម្រាប់បេះដូងអោយគេអង្ហាយគ្មានឡើយចិត្តខឹងស្អប់នឹងបងតែសុំយល់ពីបងងោមិនចង់អោយព្រោះតែបងសង្សារបងស្រឡាញ់ប៉ុណ្ណាក៏អូនមិនតែជាសង្សារគេគ្មានអស់ចំណាយទៀតទេសម្រាប់បេះដូងអោយគេអង្ហាយគ្មានឡើយចិត្តខឹងស្អប់នឹងបងតែសុំយល់ពីបងងោមិនចង់អោយព្រោះតែបងសង្សារបងស្រឡាញ់ប៉ុណ្ណាក៏អូនមិនតែជាសង្សារគេគ្មានអស់ចំណាយទៀតទេសម្រាប់បេះដូងអោយគេអង្ហាយគ្មានឡើយចិត្តខឹងស្អប់នឹងបងតែសុំយល់ពីបងងោមិនចង់អោយព្រោះតែបងសង្សារមិនចេះចង់ចង់បើស្រឡាញ់ចាប់កូនហើយទេចុះពលីណាអីទៅចិត្តអាធ្វើអមេធ្វើតអត់ពាក់ឲ្យខ្ញុំក៏ចាប់ដែរអូកូនត្រូវតពាក់តពាក់អាពលីចាប់កូនហើយហើយទេចុះពលីណាអីទៅចិត្តអាធ្វើអមេធ្វើតអត់ពាក់ឲ្យខ្ញុំក៏ចាប់ដែរអូកូនត្រូវតពាក់អូខេឥឡូវចេញវីដេអូនិយាយព្រឺចោតទេពីយើងគ្រាន់តែយកខូនយកមកញីបែបនេះរួចហើយជូតឲ្យស្អាតយកខ្ទឹមយកមកចុចយកមកចុចសាប់ចោតហើយយើងជូតឲ្យស្អាតហើយយើងលាបថ្នាំដល់ថ្មីទុករយៈពេល3នាទីទៅ5នាទីរួចយកឲ្យអូខេអូខេចិត្តលោករូបខ្ញុំបាទលើកយកពេញវិញគ្រូមុំមកបង្ខំអោយខ្ញុំយកប្រើអាមិនគុំយកឆ្នាំនេះអាយុទើប18ពេញបបោមកអោយយកប្រើតែមិនដឹងត្រូវយកមួយណា
យុទើប18ម៉ែអើយយុប្តីតែមិនដឹងត្រូវយុមួយណាឡៅខ្ញុំចង់និយាយទៅកាន់អ្នកដែរខមមិនជេរខ្ញុំម៉ាអ្នកនោះបើថាអត់ពេញចិត្តខមមិនអត់ពេញចិត្តឲ្យបដងខ្ញុំឯងប្លុកខ្ញុំចោលបានបាច់ធ្វើចឹងឯងខ្ញុំលេងខ្ញុំចង់សុវ័យទៅអស់គ្នាឡៅខ្ញុំចង់និយាយទៅកាន់អ្នកដែរខមមិនជេរខ្ញុំម៉ាអ្នកនោះបើថាអត់ពេញចិត្តខមមិនអត់ពេញចិត្តឲ្យបដងខ្ញុំឯងប្លុកខ្ញុំចោលបានបាច់ធ្វើចឹងឯងខ្ញុំលេងខ្ញុំចង់សុវ័យទៅអស់គ្នាខុសគេតែញុំអត់ស្នាញាំទេញាំបាយតិចៗប៉ុនកឡោឡើងហើយសើចសើចមុខឯងឡើងហើមឯគូឡើងប៉ុនណានៃនិយាយទៅធាត់ខុសគេតែញុំអត់ស្នាញាំទេញាំបាយតិចៗប៉ុនកឡោឡើងហើយសើចសើចមុខឯងឡើងហើមឯគូឡើងប៉ុនណានៃនិយាយទៅធាត់